មវិធី Mustoa នេះមិនមែនជាសបិនសូមប្រកាសស្វែងរកលោកវ៉ាន់សាដែលត្រូវជាបងប្រុសបង្កើតរបស់លោកវ៉ាន់វ៉េតលោកមានឪពុកឈ្មោះវ៉ាន់ធ្វើពេទ្យនៅក្នុងពេទ្យធំម្ដាយឈ្មោះយ៉ាយិនជាមេផ្ទះនិងមានបងប្អូនបង្កើតចំនួន8នាក់លោកវ៉ាន់មៀងលោកវ៉ាន់ភ្នំលោកវ៉ាន់សាលោកវ៉ាន់វឿនលោកវ៉ាន់វ៉េតលោកវ៉ាន់វៀងលោកវ៉ាន់ពៅនិងលោកស្រីវ៉ាន់ស្រីពៅនៅក្នុងឆ្នាំ1975ពេលខ្មែរក្រហមចូលកាន់កាប់ទីក្រុងភ្នំពេញក្រុមគ្រួសាររបស់លោកត្រូវចម្លៀសឲ្យរស់នៅម្ដុំសាដាំដងក្នុងខេត្តបាត់ដំបងនៅក្នុងឆ្នាំ1979ពេលដែលរបបខ្មែរក្រហមបានដួលរំលំក្រុមគ្រួសារបាននាំគ្នាទៅរស់នៅក្នុងជំរំថ្មីក្នុងទឹកដីខ្មែរជាប់ព្រំដែនថៃនៅក្នុងឆ្នាំ1992ម្ដាយនិងបងប្អូនរបស់លោកដែលនៅក្នុងជំរំថ្មីបានត្រឡប់មករស់នៅក្នុងខេត្តបាត់ដំបងនៅក្នុងឆ្នាំ1993ដោយសារតែជីវភាពមិនសមប្រកបបងប្រុសវ៉ាន់សាបានសម្រេចចិត្តត្រឡប់ទៅរកស៊ីនៅតាមព្រំដែនខ្មែរថៃវិញចាប់តាំងពីពេលនោះមកលោកវ៉ាន់វ៉េតបានបាត់ដំណឹងបងប្រុសវ៉ាន់សារហូតមកដល់បច្ចុប្បន្នកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនសូមប្រកាសស្វែងរកលោកវ៉ាន់សាដែលត្រូវជាបងប្រុសបង្កើតរបស់លោកវ៉ាន់វ៉េតប្រសិនបើបងប្រុសវ៉ាន់សាឬអ្នកដែលបានស្គាល់បានឮដំណឹងប្រកាសនេះសូមទំនាក់ទំនងមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនតាមរយៈទូរស័ព្ទលេខ0975097097កម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនផ្ដល់សេវាកម្មឥតគិតថ្លៃសម្រាប់ប្រជាជនកម្ពុជាក្នុងការស្វែងរកសាច់ញាតិដែលបានបែកគ្នាក្នុងសម័យសង្គ្រាមឬបានបែកគ្នាដោយសារមូលហេតុផ្សេងៗជាច្រើនទៀតនៅក្រោយសម័យសង្គ្រាមសូមទំនាក់ទំនងមកកម្មវិធីយើងខ្ញុំតាមទូរស័ព្ទលេខ0975097097ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នរៀងរាល់ម៉ោងធ្វើការចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8ដល់12ព្រឹកនិងម៉ោង2ដល់ម៉ោង5ល្ងាច